ជាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងថ្ងៃនេះខ្ញុំមានវីដេអូថ្មីទៀតហើយសម្រាប់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាកំសាន្តចាថ្ងៃនេះនាងខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅកំសាន្តនៅកន្លែងតំបន់ទេសចរមួយកន្លែងគឺតំបន់សាន់ស្ខានដែលនាងខ្ញុំធ្លាប់បានទៅពីមុនហើយប៉ុន្តែខានទៅយូរមែនទែនបងប្អូនចង់ដឹងថាទស្សនភាពយ៉ាងណាអញ្ចឹងមកទស្សនាវីដេអូជាមួយខ្ញុំទាំងអស់គ្នាចាដំបូងឡើយគឺនាងខ្ញុំបានចេញពីផ្ទះទៅប្រហែលជាម៉ោង2កន្លះថ្ងៃត្រង់ណាមុននឹងទៅកន្លែងហ្នឹងគឺនាងខ្ញុំនាំបងប្អូនទៅមកកន្លែងសិននេះគឺជាតំបន់ជនបទរបស់គេអត់នៅឆ្ងាយពីផ្ទះរបស់ខ្ញុំប្រហែលទេបងប្អូនបើយើងជិះទៅប្រហែលជារយៈពេល16នាទីគឺដល់កន្លែងហ្នឹងហើយអាកាសធាតុល្អមេឃបើកថ្ងៃមានខ្យល់មានអីខ្លាំងមែនទែនថ្ងៃនេះហ៎ប៉ុន្តែបងប្អូនចាំមើលបន្តិចទៀតអាកាសធាតុប្រែប្រួលយ៉ាងណាចាប់បន្ទាប់មកក៏យើងបានមកដល់កន្លែងនេះផ្ទាល់តែម្ដងបងប្អូនគឺយើងអត់ដែលមកទេពីមុនធ្លាប់មកដែរប៉ុន្តែដោយសារតែគេបិទឥឡូវនេះពួកយើងក៏ចង់មកម្ដងទៀតចង់ដឹងថាកន្លែងនេះគេមានលក់អីខ្លះចាគ្រាន់តែមកដល់នេះបងប្អូនបានឃើញទស្សនភាពនៅខាងក្នុងហើយដូចជាលក្ខណៈម៉ាត់អញ្ចឹងចាំម៉ាត់នេះគឺគេមានលក់ជាផលិតផលនៅក្នុងស្រុកក៏ដូចជាផលិតផលដែលគេធ្វើគឺមានកសិដ្ឋានរបស់គេនឹងឯងបងប្អូនដូចជាបន្លែអីជាដើមគឺគេបេះនៅក្នុងកសិដ្ឋានគេយកមកលក់នៅទីនេះផ្ទាល់ចាហើយទីនេះក៏ជាបណ្ដុំនៃផ្ទះរបស់ប្រជាជនដែរដែលគេសាងសង់ហើយអញ្ចឹងណាគេលក់ដីលក់អីអញ្ចឹងតែប្រជាជនមួយចំនួនគាត់ទិញដីដើម្បីសាងសង់ផ្ទះនៅបណ្ដុំនេះហើយផ្សារដែលគេធ្វើនេះគឺភាគច្រើនប្រជាជននៅតំបន់នេះគាត់តែងតែមកទិញអីវ៉ាន់ទិញអីអញ្ចឹងទៅនេះបងប្អូនខាងក្នុងគេគឺមានលក់ច្រើនមែនទែនចៃដន្យអីខ្ញុំគ្រាន់តែដើរចូលខាងក្នុងហ្នឹងបងប្អូនអើយឃើញផ្លែល្ពៅនេះគឺតំណងមែនទែនគឺអត់ដែរឃើញផ្លែល្ពៅបែបហ្នឹងទេបងប្អូនដែរឃើញហ្នឹងគឺដែរឃើញតែបងប្អូនធ្លាប់ទៅឃើញផ្លែល្ពៅរៀងមូលមូលរៀងដូចរៀងផ្លែល្ពៅអីធម្មតាអញ្ចឹងណាមកដល់នេះឃើញផ្លែល្ពៅរៀងដូចជាផ្កាអញ្ចឹងណាមានគ្រប់ទម្រង់បងប្អូនហើយគេបកកាយដាំមែនតែនចាស់ឲ្យកលិចមកខាងនេះវិញគឺជាប្រភេទពងមាន់ពងមាន់នេះគឺតម្លៃវា3.49 euros គឺគេដាក់តម្លៃលឿងស្រេចឲ្យពងមាន់ខ្លះគឺជាពងមាន់បែបកសិកម្មពងមាន់របៀបនិយាយទៅពងមាន់វាមានច្រើនប្រភេទហើយបងប្អូនមិនមែនជាពងមាន់ស្រុកគេនេះគឺយើងអាចញ៉ាំឆៅបានណាចាក់កន្លែងមកខាងនេះវិញក៏គេមានដូចជាភោជនីយដ្ឋានមួយដែរសម្រាប់ឲ្យយើងញ៉ាំអាហារនៅកន្លែងនេះផ្ទាល់គាត់ទៅចូលដល់ខាងក្នុងភ្លាមបងប្អូនអាចទិញដូចជារបស់ញ៉ាំក៏អាចអង្គុយញ៉ាំនៅក្បែរនេះគេមានលក់ជាប្រភេទនំប៉័ងអីអញ្ចឹងទៅចាប់បន្ទាប់ពីយើងបានទស្សនានៅកន្លែងហ្នឹងវិញហើយយើងបានដឹងថាកន្លែងហ្នឹងគេមានលក់អីខ្លះខ្លាយអញ្ចឹងណាហើយក៏យើងបន្តដំណើរទៅតំបន់សានស្កានមួយទៀតថ្ងៃនេះពួកយើងជិះកាត់នៅអាំស្ទើដាមបងប្អូនទីក្រុងអាំស្ទើដាមហើយឃើញឡាននេះរៀងស្អាតណាស់ក៏ថតបង្ហាញបងប្អូនមើលដែរទៅចាប្រទេសនេះគឺអត់មានទីក្រុងគេគឺអត់មានអាគារខ្ពស់ៗដោយខាងប៉ៃអាស៊ីយើងទេបងប្អូនគឺអាគារគេគឺខ្ពស់ៗហ្នឹងឯងអត់សូវមានខ្ពស់ប្រមាណទេចាឥឡូវនេះពួកយើងកំពុងតែធ្វើដំណើរទៅតំបន់ហ្នឹងហើយហើយនេះខ្ញុំមានអារម្មណ៍ថារៀងអស់កម្លាំងដែរបងប្អូនមេចាប់ដើមប្រែប្រួលអាកាសធាតុរៀងត្រជាក់ដែរដំបូងឡើយឃើញបើកថ្ងៃបើកអីអញ្ចឹងទៅហើយតំបន់នេះឲ្យតែមកដល់កាលពេលណាក៏មានខ្យល់មានពីមុនមានថ្ងៃមិនអីតែឥឡូវនេះចាប់ផ្ដើមធ្លាក់ខ្យល់ស្អីទៀតហើយបងប្អូនអាកាសធាតុគឺប្រែប្រួលលឿនមែនទែនអញ្ចឹងហើយបើសិនជាបងប្អូនមកលេងតំបន់នេះកុំភ្លេចយកអាវល្ងាយយកអីមកផងដោយសារតែវាធ្លាក់ខ្យល់ញឹកញាប់មែនទែននៅតំបន់នេះដូចខ្ញុំបានជម្រាបបងប្អូនការវីដេអូដែលធ្លាប់ធ្វើពីមុនហ្នឹងអញ្ចឹងកន្លែងនេះគឺខ្ញុំសុំឲ្យប្ដីគាត់នាំមកលេងទេបងប្អូនថ្ងៃនេះគឺនេះខ្ញុំមានអារម្មណ៍ថាចង់មកតំបន់បែបធម្មជាតិចង់ដើរលេងមានខ្យល់អាកាសបរិសុទ្ធមើលសត្វមកអីអញ្ចឹងទៅបើឲ្យនេះខ្ញុំទៅទីក្រុងអីគឺនេះខ្ញុំអត់ចង់ទៅទេគឺចង់មករបៀបនេះឯងគ្រាន់តែដើរមកខាងក្នុងភ្លាមបងប្អូនឃើញអត់គឺជាតំបន់ទេសចរមួយដែលយើងចូលទៅខាងក្នុងទស្សនាហ្នឹងគឺអត់មានគិតប្រាក់ទេប៉ុន្តែបើសិនជាបងប្អូនមានរថយន្តគឺយើងត្រូវតែទិញសំបុត្រគឺយើងត្រូវផេបងប្អូនផេធីគីតគេហ្នឹងគឺតម្លៃ10 euro ហើយនៅនេះទោះបីតែជាក់យ៉ាងណាក៏ដោយប្រទេសគេនេះបងប្អូនណាគឺគេចូលចិត្តញ៉ាំការ៉េមខ្លាំងមែនទែនតែខ្ញុំញ៉ាំអត់ការរិះសាទៅតែជាក់តែតិចទៅគឺអត់ចូលចិត្តញ៉ាំការ៉េមប៉ុន្តែស្រុកគេនេះតិចស្អីក៏គេអត់ដឹងថាតិចអីដែរបងប្អូនគឺការ៉េមញ៉ាំបានគ្រប់រដូវកាលតែម្ដងចាឥឡូវនេះដើរចូលទៅខាងក្នុងជាមួយខ្ញុំបងប្អូនឃើញនៅខាងឆ្វេងដៃនេះខ្ញុំគឺជាសត្វជៀមនៅទីនេះមិនត្រឹមតែមានប្រភេទដូចជាសត្វប្រភេទទេគេមានសត្វជៀមសត្វទីហើយនិងជាប្រភេទសត្វផ្សេងៗដែលគេចិញ្ចឹមដើម្បីអភិយទេសចរគាត់ទស្សនាកំសាន្តហើយតំបន់នេះគឺសម្បូរភ្ញៀវដោយសារតែទីនេះគឺជាកន្លែងដែលគេហៅថាគឺជាកន្លែងដែល
គេហៅថាសារមន្ទីរបើកចំហបងប្អូនអញ្ចឹងទៅកន្លែងនេះគឺមានភ្ញៀវទេសចរមកឥតលហែតែម្ដងដោយសារតែទីនេះក៏វាអត់បានទិញសំបុត្រចូលទស្សនាអីទេអញ្ចឹងហើយគឺវាងាយស្រួលទៅដល់ភ្ញៀវទេសចរមួយចំនួនដែលគាត់មិនត្រូវការចំណាយប្រាក់អីអញ្ចឹងណាប៉ុន្តែបើសិនជាបងប្អូនចូលទៅទិញគ្រឿងញ៉ាំក៏ដូចជាប្រភេទឈីសនិងវត្ថុអនុស្សាវរីយ៍មួយចំនួនក៏យើងត្រូវចំណាយលុយប៉ុន្តែមុននឹងយើងទិញឈីសហ្នឹងគឺយើងត្រូវភ្លក់មើលសិនអញ្ចឹងតិចទៀតបងប្អូននឹងឃើញនឹងខ្ញុំទៅក្នុងផ្ទះឈីសហ្នឹងឯងឥឡូវនេះពួកយើងកំពុងតែដើរទៅទីហ្នឹងតែម្ដងគ្រាន់តែមកដល់ហ្នឹងបងប្អូនណាគឺម៉ោង4កន្លះហើយនិយាយទៅកន្លែងនេះគេបិទម៉ោង5ដោយសារតំបន់នេះរៀងឆ្ងាយពីផ្ទះដែលខ្ញុំរស់នៅដែរបងប្អូនជិះទៅជិត1ម៉ោងហើយហើយយើងចូលលេងកន្លែងនោះមុននោះនេះខ្ញុំបានបង្ហាញបងប្អូនមុននឹងតិចមិញអញ្ចឹងហើយគឺគៀកពេលមែនទែនមានតែពេល1ម៉ោងគាត់ដែលយើងអាចនៅដើរលេងកំសាន្តក្នុងនេះបានអញ្ចឹងហើយខ្ញុំក៏ឲ្យប្តីគាត់ចូលមកកន្លែងនេះតែម្ដងចានេះគឺជាផ្ទះលុះឈីសផ្ទះលក់ឈីសនេះគឺមានឈីសច្រើនប្រភេទមែនទែនហើយក៏មានដាក់ប្រវត្តិរូបក៏ដូចជាថ្ងៃខែឆ្នាំនៃការផលិតឈីសរបស់គេណាពីការអាប់ដេតរបស់គេអីអញ្ចឹងទៅចាហើយនេះបងប្អូនខ្ញុំបានដើរចូលហើយបងប្អូនឃើញឈីសមួយហ្នឹងគឺជាសបកគេទេសម្រាប់យើងថតរូបលេងកំសាន្តហើយនេះខ្ញុំដើរមកដល់ខាងក្នុងនេះគឺជាប្រភេទឈីសតែម្ដងចាប្រទេសហូឡង់នេះគឺល្បីខាងលក់ឈីសហ៎បងប្អូនបើសិនជាមកក្នុងប្រទេសហូឡង់នេះបងប្អូនកុំភ្លេចទិញឈីសយកទៅញ៉ាំទោះបីបងប្អូនអត់ចេះញ៉ាំឈីសក៏ដោយពីមុននេះខ្ញុំក៏មិនចេះញ៉ាំឈីសដែរប៉ុន្តែគ្រាន់តែយើងសាកភ្លក់ម្ដងពីរដងយើងនឹងដឹងរសជាតិហើយមានអារម្មណ៍ថាចង់ញ៉ាំលើក្រោយតែម្ដងហើយនេះគឺជាប្រភេទឈីសអ organic របស់គេមានឈ្មោះមានអីនៅខាងលើអញ្ចឹងហើយមុននឹងទិញហ្នឹងបងប្អូនគឺអាចភ្លក់បានគ្រប់ឈីសតែម្ដងហើយមានប្រជាជនមកហ្នឹងអ្នកខ្លះមកភ្លក់តែឈីសទេបងប្អូនអត់បានទិញបានអីទេប៉ុន្តែអ្នកខ្លះគាត់ភ្លក់សឹងតែគ្រប់ហើយគាត់ទិញគឺនេះខ្ញុំថ្ងៃនេះក៏មកទិញឈីសដែរដំបូងគេថាទិញតែអត់សូវចូលចិត្តប៉ុន្តែប្តីក៏គាត់ចូលចិត្តដែរហើយនាងខ្ញុំគិតថាដំបូងអត់ចូលចិត្តតើតែភ្លក់ឈីសខ្លះគឺមានរសជាតិឆ្ងាញ់មែនទែនឈីសខ្លះគេធ្វើពីទឹកដោះសត្វពពែទឹកដោះគោអីអញ្ចឹងណាហើយគេផលិតលីជាមួយនឹងហឺបប្រភេទហឺបប្រភេទខ្ទឹមសអីអញ្ចឹងស្លឹកខ្ទឹមអីអញ្ចឹងទៅកន្លែងនេះឆ្ងាញ់ណាបងប្អូននាងខ្ញុំចូលចិត្តប្រភេទមួយនេះមែនទែនកន្លែងនេះគឺមានប្រភេទឈីសគេលីជាមួយហឺបហើយគេមានលក្ខណៈដូចជាណាត់អីអញ្ចឹងនេះឈីសនេះក៏មានប្រភេទរបស់វាច្រើនដែរអញ្ចឹងហើយបងប្អូនអាចមកហូឡង់នេះគឺកំភ្លេចឲ្យសោះក្នុងការភ្លក់ឈីសក៏ដូចជាទិញនៅតំបន់នេះគឺល្បីជាងគេខាងឈីសនឹងឯងអញ្ចឹងហើយអ្នកខ្លះដែលគាត់មកលេងទីនេះគឺគាត់អត់ដាល់ថាអូមកលេងទីនេះគឺគាត់អត់បានចូលទេគឺគាត់តែងតែចូលហើយកន្លែងនេះគឺឲ្យតែអស់ឈីសគឺគេដាក់ភ្ញៀវគាត់ភ្លក់ហើយហើយអ្នកភ្នាក់ច្រើនហ្នឹងភ្ញៀវគឺមកគាត់មកភ្លក់នឹងឯងនិយាយទៅពីអ្នកប្តីហ្នឹងដាល់តែភ្លក់ឈីសទេបងប្អូនហើយឲ្យកូនកន្លោះញ៉ាំហ្នឹងគាត់អត់ញ៉ាំតែគាត់ទៅភ្ញាក់ពីគេណានេះមកភ្លក់ប្រភេទនេះដែរនិយាយទៅយើងចូលចិត្តញ៉ាំឈីសដែរបងប្អូននិយាយទៅឈីសហ្នឹងឆ្ងាញ់ណាយើងញ៉ាំជាមួយនឹងនំប៉័ងនំប៉ាំងហាន់ជាចំណិតចំណិតអីទៅយើងហាន់ឈីសនឹងលក្ខណៈស្ដាងស្ដាងហើយនេះគេលក់ជាលក្ខណៈសេតណាយើងឃើញអត់បងប្អូនគេមានដាក់ជាសេតហើយគេមានបន្ថែមជាមួយនឹងទឹកខ្មុំក៏ដូចជាប្រភេទសោះអីផ្សេងអញ្ចឹងទៅហើយបងប្អូនដឹងណាតម្លៃវាមិនដុំនឹងប៉ុន្មានតម្លៃវាឈីសពណ៌ខៀវមិញតម្លៃវាដូចជាហើយប្រភេទដូចជាសាច់ក្រកមិញហ្នឹងគឺតម្លៃ11រយជាងចាបន្តពីទិញឈីសហើយពួកយើងក៏ចេញមកខាងក្រៅបងប្អូននេះគឺជាតំបន់សានស្កានដែលមានភាពល្បីល្បាញហើយបងប្អូនមួយចំនួនតែងតែឃើញនៅក្នុងអ៊ីនធឺណិតនឹងឯងឥឡូវនេះខ្ញុំបានមកដល់កន្លែងនឹងផ្ទាល់ហើយតបងឡាយគាត់ថាមកទិញការ៉េមញ៉ាំប៉ុន្តែនឹងខ្ញុំអត់ឃ្លានការ៉េមហើយកូនកន្លោះក៏អត់ចង់ញ៉ាំទៀតអញ្ចឹងហើយប្តីក៏គាត់គ្រាន់តែដើរមើលអីអញ្ចឹងណាគាត់ស្មានតែកូនចង់ញ៉ាំអីអញ្ចឹងទៅខាងនេះគេលក់ជាប្រភេទកាកាវក៏ដូចជាការ៉េមហើយនិងប្រភេទជានំខូឃីអីជាដើមនៅក្នុងប្រទេសហូឡង់នេះក៏គេមានអត្តសញ្ញាណរបស់គេដែរប្រភេទនំប្រភេទអីអញ្ចឹងដែរបងប្អូនចាបន្ទាប់មកនេះខ្ញុំក៏ចេញមកខាងក្រៅនេះគឺជាទស្សនវិជ្ជានៅខាងក្រៅនឹងឯងមានទូកមានកប៉ាល់សម្រាប់ដឹកភ្ញៀវបើសិនជាភ្ញៀវខ្លះគាត់ចង់ជិះទូកលេងកំសាន្តក៏គាត់អាចទិញសំបុត្រជិះបានដែរបងប្អូនប៉ុន្តែភ្ញៀវភាគច្រើនគឺគាត់តែងតែចង់ដើរលេងកំសាន្តដូចនេះខ្ញុំដើរអញ្ចឹងហើយខាងក្រោមនោះគឺជាកន្លែងជិះកង់របស់គេប្រទេសនេះគឺសម្បូរកង់មែនទែនហើយល្បីមែនទែនខាងជិះកង់នឹងឯងបងប្អូននៅក្នុងពិភពលោកប្រទេសហូឡង់ហ្នឹងក៏ល្បីមិនចាញ់បណ្ដាប្រទេសមួយចំនួនដែរ